លោកបងប្អូនអរគ្នាបាទទីក្រុងកោះនរាឥឡូវលិចហើយបងប្អូនឃើញគេចុះព័ត៌មានពេលចូលមើលផ្ទាល់គឺលិចបិទមែនបងប្អូនបាទចឹងបងប្អូនសូមប្រុងប្រយ័ត្នទឹកចំនួនណាបងប្អូនអរគ្នាមានការប្រុងប្រយ័ត្នជាខ្លាំងគ្រប់ខេត្តហ្មងនិយាយទៅគ្រប់ខេត្តបងប្អូនសូមប្រុងប្រយ័ត្នកុំទៅលេងទឹកចំនួនណាបាទចឹងពិសេសក្មេងៗតែម្ដងកុំទៅលេងទឹកបើមិនចេះហែកុំទៅលេងបាទលងទឹកស្លាប់បាទអត់ពីណាទៅមើលទេគឺកុំបន្ទោសគ្រួសារបាទវាអត់ល្អទេអញ្ចឹងបងប្អូនពូអ៊ំពូមីងបើចេះហាត់ទឹកកុំទៅលេងទឹកចំនួននិយាយទៅសារហ្នឹងគឺផ្ដាំតែម្ដងបងប្អូនទាំងអស់គ្នាបាទហើយបងប្អូននេះកន្លែងដែលយើងធ្លាប់សប្បាយអ្នកខ្លះគេមានសង្ស័យគេនាំគ្នាដើរលេងអញ្ចឹងពេលទឹកលិចចំនួនអស់ទៅលេងមានកន្លែងដើរលេងហើយគឺលិចតែម្ដងបាទហើយព័ត៌មានគឺចោះគឺពិតជាក់ស្ដែងតែម្ដងបងប្អូនអរគ្នាហើយខ្ញុំ voice over ឲ្យបងប្អូនស្ដាប់នឹងគឺខ្ញុំចោះទៅថតផ្ទាល់តែម្ដងបងប្អូនបាទបងប្អូនអរគ្នាគឺលិចពិតពិតតែម្ដងបាទអានេះកន្លែងចង់ស្ពានណាបងប្អូនអរគ្នាបាទនោះគឺផាត់ស្ពានហើយហើយកន្លែងកន្លែងហ្នឹងកន្លែងគេលក់កាហ្វេលក់អីអញ្ចឹងទៅហើយឥឡូវគេបានបាត់ទេបងប្អូនតែកន្លែងនៅកោះនរាហ្នឹងគេមានគេបើកដែរបាទហើយកន្លែងណាគេអត់លិចគេបើកបាទធម្មតាអញ្ចឹងបងប្អូនហើយគឺលិចពិតពិតតែម្ដងផ្លូវខាងក្រោមនៅកោះនរាគឺបិទតែម្ដងបងប្អូនខ្លាំងគឺលិចតែម្ដងហើយទឹកធ្លេឆ្នាំហ្នឹងគឺធំមែនតើធំខ្លាំងតែម្ដងបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនកុំទៅលេងទឹកចំនួនបាទនេះគឺភ្លៀងខាងហ្នឹងគឺភ្លៀងច្រើនណាបងប្អូនហើយសូមប្រុងប្រយ័ត្នទាំងអស់គ្នាបាទផ្សារហ្នឹងគឺផ្ដាំទៅបងប្អូនតែម្ដងជាពិសេសបងប្អូននៅខេត្តឆ្ងាយដែលខេត្តឆ្ងាយតែម្ដងអញ្ចឹងសូមបងប្អូនបាទកុំទៅលេងទឹកចំនួនខែហ្នឹងក៏គឺភ្លៀងធ្លាក់ច្រើនមែនតើបងប្អូនបាទហើយប្រទេសយើងក៏អត់លិចដែរបងប្អូនអឺយើងប្រទេសយើងលិចមួយមួយអត់លិចច្រើនដូចប្រទេសអ្នកខ្លះទេពេលបើប្រទេសអ្នកខ្លះគឺលិចប្រទេសតែម្ដងបាទបងប្អូនហើយបើប្រទេសយើងគឺអត់លិចលិចមួយចំនួនទេបងប្អូនអរគ្នាដែលហើយដែលយើងធ្វើតែល្អសាងល្អទៅយើងបានទទួលបានផលល្អតែបងប្អូនដែលអញ្ចឹងវីដេអូសំណាងគឺផ្ដាំបងប្អូនតែម្ដងកុំតែលេងទឹកចំនួនបាទខ្លាច់លងណាបងប្អូនអរគ្នាហើយក៏សួរបងប្អូនផងណាហើយក៏បានទៅមើលអញ្ចឹងណាបងប្អូនអរគ្នាទឹកចំនួនគឺធំមែនតែននឹងគឺចាក់ទៅមុខទន្លេបាទគឺទន្លេមេគង្គបងប្អូនអរគ្នាទន្លេយើងគឺលិចតែម្ដងបងប្អូនហើយនេះគេដាក់បំរាមតែម្ដងណាបាទដែលយើងធ្លាប់ទៅលេងអញ្ចឹងបងប្អូនអរគ្នាហើយខ្ញុំក៏បានមើលមកមើលមកមកជ្រុងទៀតហើយពេលថតពេលនេះមើលទៅមានថាអូយទេសភាពយើងគឺថាសោស្អាតមែនតែនតែអ្វីដែលវាមិនស្រស់ស្អាតនោះគឺវាលិចកន្លែងកណ្ដាលកំសាន្តអញ្ចឹងណាគឺលិចតែម្ដងបងប្អូនអរគ្នាបាទពិតពិតតែម្ដងហើយព័ត៌មានគឺបានគេផុសហើយបងប្អូនអរគ្នាបាទនេះបងប្អូនហើយក៏ទេសភាពយើងនិយាយទៅទេសភាពយើងគឺស្រស់ស្អាតមែនតើបងប្អូនអរគ្នាបាទហើយយើងក៏មិនលិចប្រទេសដល់អ្នកខ្លះដែរបើប្រទេសអ្នកខ្លះគឺលិចទូទាំងប្រទេសតែម្ដងហើយប្រទេសយើងក៏អត់អីដែរយើងអត់លិចទេបងប្អូនអរគ្នាប្រទេសយើងគឺមានបនណាស់បងប្អូនអរគ្នាជួបគ្នាវីដេអូក្រោយជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះចំនួន1ម៉ែននំខែឈុតជំរាបរាអញ្ចឹងម៉ែខ្ញុំគឺជាអ្នកលក់បងប្អូនអាចលើកបានសារសាច់អាវសុខភាពសិរីមួយឲ្យបងប្អូនគ្នាតម្លៃសមរម្យទៅលើទីផ្សារសម្រាប់លក់នៅផ្ទះបងប្អូនតម្លៃសមរម្យមែនតើបងប្អូនអាចផ្ទះបានក្នុងចុះក្នុងចុះពេលខែតែបងប្អូនអាចមើលម្ដងយ៉ាងបានបងប្អូនអាចមើលសាក់មើលទៅតើសាច់អាវនឹងស្ល្អអត់មកគុណភាពហើយបងប្អូនទិញតាម Facebook ក៏បាន ឆាតក៏បាន TikTok បានក៏ YouTube អ្នកនរគ្នាជួយ follow Facebook page ផងទូបានវីដេអូថ្មីៗមកគេបាទហើយកុំភ្លេចជួយ subscribe channel ខ្ញុំម្នាក់មួយផងណាអរគុណជំរាប